ង្ហាត់ការ24ម៉ោងបាទបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវជួបជាមួយខ្ញុំបាទអាចន្ទាហើយបាទទៀតហើយបាទគឺនេះគឺនៅស្ថិតនៅត្រង់ចំណុចភូមិដីក្រហមបាទភូមិដីក្រហមក៏ឬក៏ភូមិបោះទេបងប្អូនប្រិយមិត្តបាទគឺនៅទឹកដីឃុំមេសោកងស្រុកចន្ទ្រាខេត្តស្វាយរៀងមុននេះបន្តិចបាទគឺមានបងប្អូនជាពលរដ្ឋផ្ដល់ព័ត៌មានបាទគឺមានករណីអគ្គិភ័យឆាប់ឆេះផ្ទះជាពលរដ្ឋមួយខ្នងឥឡូវបងប្អូនប្រិយមិត្តទស្សនិកជនបាទមកដល់ទីតាំងហើយឥឡូវគឺផ្ទះឆេះឆេះអស់លីងហើយបងប្អូនយើងបាទហើយផ្ទះរៀងទួយដែរទេហើយបើតាមព័ត៌មានពីបងប្អូនជាពលរដ្ឋគឺផ្ទះគាត់ក្រដែរទេប៉ុន្តែឥឡូវគឺឆេះអស់ហើយបងប្អូនយើងបាទគឺបងប្អូនជាពលរដ្ឋបាទគឺបានជម្រាបមិញគឺថាឆេះដោយសារទុះសេខ្សែភ្លើងណាបងប្អូនយើងបាទហើយសូមជួយចែកម្លែកឲ្យតាមដានទាំងអស់គ្នាណាបងប្អូនប្រិយមិត្តទស្សនិកជនបាទឥឡូវគឺផ្ទះប្រជាពលរដ្ឋមួយខ្នងគឺបានឆេះអស់ហើយណាបងប្អូនប្រិយមិត្តទស្សនិកជនបាទគឺហ្នឹងគេហៅភូមិអីគេភូមិបោះកោដីក្រហមដីក្រហមភូមិដីក្រហមបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទករណីអគ្គិភ័យឆាប់ឆេះផ្ទះប្រជាពលរដ្ឋមួយខ្នងនេះគឺស្ថិតនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិយមិត្តទស្សនិកជនបាទឥឡូវគឺឆេះអស់ហើយហើយគឺអត់មានបានខអាវកោអីអីទេបងប្អូនប្រិយមិត្តទស្សនិកជនបាទគឺព្រោះភ្លើងឆេះខ្លាំងមែនតើណាបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវគឺឆេះអស់ហើយបាទឥឡូវនៅសល់គ្រងឆ្អឹងទេគ្រងឆ្អឹងទេណាបងប្អូនប្រិយមិត្តទស្សនិកជនហើយសំណរបន្តិចបន្តួចណាហើយបងប្អូនប្រិយមិត្តកុំភ្លេចជួយ share ចែករំលែកដើម្បីតាមដានព័ត៌មានអតនហេតុការ24ម៉ោងជាមួយខ្ញុំបាទកំពុងតែធ្វើការផ្សាយផ្ទាល់នៅទឹកដីក្រុងបាវិតខេត្តស្វាយរៀងណាបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវគឺឆែអស់ហើយបាទអត់មានបានយកអីទេបងប្អូនប្រិយមិត្តទស្សនិកជនបាទបាទនេះបងប្អូនយើងបាទឆែអស់ហើយមិញនេះគឺបងប្អូនជាពលរដ្ឋគឺគាត់បានផ្ដល់ព័ត៌មានបាទគឺចូលក្រុម KH Plus New ព័ត៌មានតនហេតុការ24ម៉ោងបងប្អូនប្រិយមិត្តទស្សនិកជនបាទឥឡូវនេះគឺឆេះអស់ហើយបាទបាទមុននេះប្រហែលជា1ម៉ោងទេបងប្អូនប្រិយមិត្តទស្សនិកជនបាទអាករណីគីភ័យនេះគឺលឿនមែនតើណាបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនៅសល់តែក្រុងឆ្អឹងបន្តិចបន្តួចហើយនឹងសំណរណាបងប្អូនប្រិយមិត្តបាទប៉ុន្តែឥឡូវគឺឆេះអស់ហើយខោអាវអីអីយីរុំរបស់ទ្រព្យប្រើប្រាស់គឺយកចេញអត់ទាន់ទេបាទឆេះអស់ហើយបងប្អូនប្រិយមិត្តទស្សនិកជនបាទហើយខ្ញុំបាទសូមបញ្ជាក់ទីតាំងនៅក្នុងករណីអគ្គិភ័យឆាប់ឆេះម្ដងទៀតបងប្អូនប្រិយមិត្តទស្សនិកជនបាទគឺនៅទឹកដីភូមិដីក្រហមបាទឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិយមិត្តទស្សនិកជនបាទហើយថ្ងៃនេះគឺជាថ្ងៃប្រហោះទី12ខែកញ្ញាឆ្នាំ2024បាទវេលាម៉ោង3:23នាទីហើយប៉ុន្តែឆេះនេះប្រហែលជាតាំងពីម៉ោង2ជាងបងប្អូនប្រិយមិត្តទស្សនិកជនបាទហើយខ្ញុំបាទមកដល់នេះឥឡូវគឺឆេះម៉ត់ឡែវហើយបាទបងប្អូនប្រិយមិត្តមកតាមសំដីបងប្អូនជាប្រវត្តិហ្នឹងគឺថាទុះសេខ្សែភ្លើងទុះសេខ្សែភ្លើងចឹងហើយបងហើយខ្ញុំចាស់អត់នៅទេនៅតែអត់មានអីបាញ់តែឡានទឹកនេះចិត្តនឹងដែរតើឡានទឹកមើលនៅសាលាស្រុកទៅនឹង200ម៉ែត្របាទបងប្អូនប្រិយមិត្តទស្សនិកជនសូមបញ្ជាក់ទីតាំងម្ដងទៀតបាទកាអនីអគីភ័យឆាប់ឆេះផ្ទះជាពរដ្ឋឆេះអស់លីងនេះបាទគឺនៅសាលាខ្ជូងឯឆ្អឹងនេះបាទឯសាលាសំណរទេបាទគឺនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិយមិត្តទស្សនិកជនហើយកុំភ្លេចជួយ share ចែករំលែកដើម្បីតាមដានព័ត៌មានទាំងអស់គ្នាណាបងប្អូនប្រិយមិត្តទស្សនិកជនបាទគឺឆេះបាទគឺលបោចបាទនោះគឺដល់ផ្ទះថ្មមួយគ្រឿងទៀតបាទបងប្អូនគឺវាក្តៅគឺយំហាយបងប្អូនគឺឡើងខ្ទុះបែកកញ្ចក់ចំយក
បាទបាយកញ្ចក់ហើយនឹងគឺលបើកឆ្នាំបងប្អូនប្រិយមិត្តទស្សនបាទហើយនេះគឺបង្កការភ័យបាល់ទៅដល់បងប្អូនជាពលរដ្ឋអាចច្រើនមែនតើណាបងប្អូនប្រិយមិត្តទស្សនហើយឥឡូវគឺមានបានយកអីទេបាទគឺឆេះអស់ហើយបាទគឺឆេះទាំងអស់បាទហើយគាត់នឹងគឺលើថាក្រដែរបងប្អូនយើងបាទគឺក្រហើយឥឡូវមានអូនផ្ទះមួយឥឡូវក៏ឆេះអស់ទៀតណាបាទឥឡូវនៅសាលដល់សំណោឲ្យគ្រងឆ្អឹងទេបងប្អូនយើងបាទហើយសូមបញ្ជាក់បន្ថែមផងនៅក្នុងព័ត៌មានករណីអគ្គិភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋនេះគឺมันមានរងរបួសអីប៉ះពាល់ទៅដល់អាយុជីវិតអីទេណាបងប្អូនប្រិយមិត្តទស្សនបាទគឺខូចខាតតែទ្រព្យសម្បត្តិប្រើប្រាស់ហើយនឹងដូចជាផ្ទះអីចឹងណាបងប្អូនយើងបាទហើយគ្រឿងរបស់របរដែលប្រើប្រាស់ដូចជាសម្លៀកបំពាក់ខោអាវចានឆ្នាំងអីចឹងណាបងប្អូនប្រិយមិត្តទស្សនបាទឥឡូវគឺឆៃអស់ហើយបាទបាទករណីអគ្គិភ័យឆាប់ឆេះនេះគឺស្ថិតនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិយមិត្តទស្សនបាទឥឡូវឆៃអស់ហើយបាទមិញគឺខ្ញុំគឺសុតមកពីប្រវត្តិដែរបងប្អូនយើងប៉ុន្តែគឺមកមិនទាន់ទេណាហើយមានរថយន្តពន្លត់អគ្គីភ័យម៉ានមិញឡានពន្លត់អគ្គីភ័យមកម៉ានគ្រឿងអងមួយពីរដងបាទមួយបាញ់ពីរដងអូឡានតែមួយទេមកបាញ់ពីរដងតែមកបាញ់ឆេះអស់ហើយនឹងបានមកបាញ់ហីក៏មិនឆេះអស់ហើយមកបាញ់អូចោលអូនៅភ្លើងតិចតិចបានគេមកបាញ់ចឹងចោលបាយអើយឆេះអស់បានអានេះទុសេះតែភ្លើងទេអត់ដឹងដែរបងមិនដឹងណាហ៎ទុគេអូឆេះតាមតិចទៅវារៀនដល់អូទ្រូតបបាយវៃនឹងអាចតែហ្នឹងបាទបងប្អូនប្រិមិត្តកំភ្លេចជួយ share ចែករំលែកគឺករណីអគ្គិភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងបងប្អូនប្រិយមិត្តទស្សនបាទហើយថ្ងៃនេះគឺជាថ្ងៃបាទគឺជាថ្ងៃពហុទី12ខែកញ្ញាឆ្នាំ2024បាទឥឡូវនេះគឺម៉ោង 3:27 នាទីហើយបងប្អូនយើងហើយឥឡូវឆេះអស់ហើយបាទមានសល់អីទេបាទគឺនៅសល់ខ្ជូងហើយសល់សំណរខ្លះខ្លះហ្នឹងហើយសំណរហ្នឹងក៏មិនអាចយកធ្វើអីបានដែរបាទហើយឈើនៅសិតតែខ្ជូងហ្នឹងក៏មិនអាចយកធ្វើអីបានដែរបងប្អូនយើងបាទយកអីបានបាទហើយប៊ីសនឹងឆេះនោះទាំងផ្ទះថ្មនោះមួយទៀតនោះបាទគឺឡើងខ្ទុះកញ្ចក់ឡើងលបកថ្នាំអស់បងប្អូនប្រិយមិត្តបាទដោយសារតែផ្ទះគឺនៅក្បែរគ្នាណាបងប្អូនយើងបាទបាទករណីអគ្គិភ័យបាទគឺបង្កការភ្ញាក់ផ្អើលដល់បងប្អូនជាពលរដ្ឋបាទគឺនៅចិត្តចិត្តនឹងបាទគឺច្រើនមែនតើបាទគឺមានទាំងក្មេងទាំងចាស់បាទគឺផ្អើលបាទគឺរត់មកជួយពលុតគ្នាបាទប៉ុន្តែឥឡូវគឺពលុតគឺយឺតពេលហើយបងប្អូនយើងបាទជួយចេះតែចង់ជួយហើយបាទគឺបើខ្ញុំមកទាន់ក៏ជួយដែរបងប្អូនយើងបាទប៉ុន្តែគឺជួយមិនទាន់ទេបាទសូមបញ្ជាក់ម្ដងទៀតបងប្អូនយើងបាទគឺនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងបាទគឺករណីអគ្គិភ័យឆាប់ឆេះផ្ទះជាពលរដ្ឋឥឡូវគឺឆេះអស់ហើយបាទហើយមិញពងឆេះហ្នឹងគឺខ្ញុំចេញពីក្រុងប្រវត្តមកប៉ុន្តែគឺយើងមកអត់ទាន់ទេដោយសារតែក្រុងប្រវត្តបងប្អូនដឹងស្រាប់ហើយស្មើហ្នឹងម៉ោង2ម៉ោង3បាទគឺឡានម៉ូតូពិសេសគឺឡានកុងតឺន័រច្រើនមែនតើបាទគឺវាធ្វើឲ្យកកស្ទះបាទក្នុងការពិបាកក្នុងការធ្វើដំណើរអញ្ចឹងបងប្អូនយើង
ហើយខ្ញុំបានមកដល់នេះគឺឆេះអស់ហើយឥឡូវនៅហុយហុយតិចតិចនេះហើយនៅក្រែខោអាវអីគ្រឿងរបស់របរប្រើប្រាស់បាទគឺឆេះតិចទាំងអស់បាទនេះបងប្អូនយើងបាទទៀះខ្ពស់ហើយទៀះទូចដែរបាទទៀះគាត់ដូចថាក្រអីចឹងបងប្អូនយើងបាទគឺអ្នកអត់ដែរបាទគាត់មិនមានទៀននេះទេបងប្អូនមើលតែទៀះទៅហើយមើលតែសំណទៅដឹងហើយហើយឥឡូវគឺឆេះតិចអស់ហើយហើយក៏យើងចូលរួមសោកស្ដាយហើយក៏ចូលរួមសោកស្ដាយបងប្អូនយើងបាទគឺឆេះអស់ហើយឥឡូវមានរលុយធ្វើថ្មីវិញណាបងប្អូនយើងបាទបាទបងប្អូនប្រិមិត្តឲ្យកុំភ្លេចឲ្យជួយ share ឲ្យចែករំលែកដើម្បីតាមដានព័ត៌មានអតនហេតុការ24ម៉ោងជាមួយខ្ញុំបាទអចិន្ត្រាដែលកំពុងតែធ្វើសេចក្តីរាយការណ៍នៅក្នុងករណីអគ្គីភ័យឆាប់ឆេះផ្ទះព្យាបរតមួយកន្លែងបាទគឺស្ថិតនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិមិត្តជនហើយក៏សូមបញ្ជាក់បន្ថែមនៅក្នុងព័ត៌មានដែលអគ្គីភ័យឆាប់ឆេះនេះគឺឆេះអស់របស់ទ្រព្យប្រើប្រាស់បាទដូចជាផ្ទះអីចឹងណាបងប្អូនយើងបាទប៉ុន្តែម្ចាស់ផ្ទះគឺមិនមានរងរបួសឬក៏ប៉ះពាល់អីទេបងប្អូនប្រិមិត្តជនហើយបើយោងតាមសម្ដីបងប្អូនជាប្រវត្តិនៅកន្លែងកើតហេតុនេះគឺគាត់បានបញ្ជាក់ថាទុះសេះខ្សែភ្លើងណាបងប្អូនប្រិមិត្តជនបាទគឺនៅភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបងប្អូនយើងបាទបាទគឺនៅភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបងប្អូនប្រិមិត្តជនឥឡូវឆេះអស់ហើយអត់មានយកបានអីទេបាទគឺអត់មានយកអីបានទេបងប្អូនប្រិមិត្តជនបាទគឺឆេះខ្ទេចមាត់តែម្ដងហើយរថយន្តបាទពន្លត់អគ្គិភ័យបាទគឺមកដល់ដែរប៉ុន្តែគឺចៃដន្យគឺយឺតពេលហើយបងប្អូនយើងបាទគឺឆេះអស់ទៅបាត់ហើយបាទឥឡូវពន្លត់បានហ្នឹងគឺនៅសល់ក្រុងឆ្អឹងសត្វខ្ជុងបាទថ្ងៃនេះគឺជាថ្ងៃប្រហោះទី12ខែកញ្ញាឆ្នាំ2024បាទគឺនៅវេលាម៉ោងឥឡូវនេះគឺម៉ោង3កន្លះហើយបងប្អូនយើងប្រតាមពិតទៅឆេះតាំងពីម៉ោង2ជាងម្លេះបាទអានេះសត្វតែឈើហើយសំណោបងប្អូនយើងបាទឆេះតាកន្លះម៉ោងមួយម៉ោងគឺឆេះម៉ត់តិចតែម្ដងណាបងប្អូនប្រិមត្តជនបាទអញ្ចឹងបងថាបងប្អូនយើងសូមប្រុងប្រយ័ត្នទាំងអស់គ្នាបាទអារឿងអគ្គិភ័យនេះបាទគឺលឿនមែនតើបាទគឺលឿនមែនតើបាទបើប៉ះសិនយើងម្ចាស់ផ្ទះមិននៅបើយើងបិទប្រែកភ្លើងចោលក៏ល្អដែរបងប្អូនប្រិមត្តជនបាទពិសេសផ្ទះបងប្អូនណាដែលទំថ្មីថ្មីថ្លៃថ្លៃទំធ្វើហើយបងប្អូនយើងបើសិនជាម្ចាស់អត់នៅទេបាទគឺយើងបិទប្រែកភ្លើងចោលទៅបាទគឺការពារជីវៀងដូចករណីខាងលើនេះចឹងបាទគឺករណីអគ្គិភ័យនេះគឺឆាប់ឆេះដោយផ្ទុះសេះខ្សែភ្លើងណាបងប្អូនប្រិមត្តជនបាទផ្ទុះសេះខ្សែភ្លើងបណ្ដាលឲ្យឆេះអស់លីងតែម្ដងបាទហើយនៅនេះគឺវានៅខាងលិចបាទខាងលិចសាលាស្រុកបាទចម្ងាយបែក2 300ម៉ែត្រដែរបងប្អូនយើងប៉ុន្តែឡានទឹកមកតួនមិនតួនឥឡូវគឺមកតួនចុងក្រោយបាទគឺមកស្រោចចុងក្រោយគឺស្រោចហើយបាទនៅសល់តែឆ្អឹងក្រូងហើយនឹងសំណបន្តិចបន្តួចណាបងប្អូនយើងបាទឆេះអស់ហើយរបស់ទ្រពប្រើប្រាស់ហើយនឹងបាទបាទគឺនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបងប្អូនយើងបាទ
ទៅដល់ក៏មិនមកដែរចាំមិនទាន់ឆ្កាក់ដល់ក្នុងកុំយ៉ាងពេញមកបាទបងប្អូនប្រិមិត្តកុំភ្លេចឲ្យជួយแชร์ចែករំលែកដើម្បីតាមដានព័ត៌មានទាន់ហេតុការណ៍24ម៉ោងឲ្យជាមួយខ្ញុំបាទអចិន្ត្រាដែលកំពុងតែធ្វើការផ្សាយផ្ទាល់បាទគឺចេញពីទឹកដីភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបាទផ្ទះព្យាបរដ្ឋមួយខ្នងបាទគឺមានអ្នកអត់ទេណាបងប្អូនប្រិមិត្តជនបាទគឺសូមបញ្ជាក់បន្ថែមគឺអត់មានរងរបួសប៉ះពាល់ទៅដល់អាយុជីវិតបងប្អូនជាប្រវត្តិអីទេបាទគឺខូចខាតតែទ្រព្យរបស់ទ្រព្យសម្បត្តិដូចជារបស់ប្រើប្រាស់អីជាដើមអញ្ចឹងបងប្អូនយើងឲ្យទៀះគាត់គឺឆេះអស់ហើយបាទឥឡូវឆេះអស់ហើយបាទមកគឺមិនមានរងរបួសឬក៏ប៉ះពាល់ដល់អាយុជីវិតឬក៏រងរបួសអីទេបងប្អូនយើងបាទគឺឆេះតែផ្ទះតែប៉ុណ្ណោះបាទគឺផ្ទះហើយនឹងរបស់របរប្រើប្រាស់ក្នុងផ្ទះមានទាំងប្រមាណបាទគឺឆេះតិចបាទគឺយកអត់ទាន់ទេបាទអគីភ័យនេះគឺឆេះលឿនមែនទែនណាបងប្អូនប្រិមត្តជនបាទហើយសូមបញ្ជាក់ទីតាំងម្ដងទៀតគឺនៅភូមិដីក្រហមបាទឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនប្រិមត្តបាទនេះក៏មានបង្កការភាពផ្អើលទៅដល់បងប្អូនជាប្រវត្តិនេះមានអាចអាចចែកមកហើយនោះគឺបងប្អូនជាប្រវត្តិច្រើនមែនទែនបាទបាទកុំភ្លេចឲ្យជួយแชร์ចែករំលែកដើម្បីតាមដានព័ត៌មានទាំងអស់គ្នាបងប្អូនប្រិយមិត្តជនហើយខ្ញុំបានដែរចន្ទថាក៏សូមចូលរួមអសោកស្ដាយនៃម្ចាស់ផ្ទះផងដែរបងប្អូនប្រិយមិត្តជនដោយសារតែគឺឆេះលឿនមែនទែនបាទបងប្អូនជាប្រវត្តិបាទគឺនៅក្បែរក្បែរនឹងបោគឺផ្អោលឈូឆោមកជួយពលុតដែរបាទហើយគឺពលុតមិនទាន់ទេបងប្អូនប្រិមិត្តដោយសារតែទៀះនឹងគឺទៀះឈើបងប្អូនបាទហើយប៊ីសនឹងឆេះទៀះស្មោនោះមួយទៀតបាទគឺឆេះវាក្តៅខ្លាំងឡើងខ្ទុះខ្ទុះខ្ចោបងប្អូនយើងឲ្យឡងលបកធ្នាមមកលេងបាទបាទខ្ញុំបាទសូមបញ្ជាក់បន្ថែមនៅក្នុងករណីអគីភ័យឆាប់ឆេះផ្ទះជាប្រវត្តិមួយខ្នងបាទគឺផ្ទះខ្ពស់សាងសង់ដោយឈើហើយនឹងសំណបងប្អូនជាប្រវត្តិបាទគឺឆេះអស់ហើយរបស់ទ្រព្យប្រើប្រាស់ហើយដូចជាកាអាវសំលៀកបំពាក់បាទរបស់របរក្នុងផ្ទះបាទគឺឆេះទាំងអស់ណាប៉ុន្តែគឺมันមានប៉ះពាល់ដល់ម្ចាស់អីទេបងប្អូនប្រិយមិត្តជនហើយខ្ញុំបាទធ្វើការផ្សាយផ្ទាល់នេះគឺនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបាទហើយថ្ងៃនេះគឺជាថ្ងៃប្រហោះទី12បាទខែសីហាឆ្នាំបាទគឺខែកញ្ញាបងប្អូនប្រិយមិត្តជនគឺសូមអធិស្ឋានបាទគឺខែកញ្ញាឆ្នាំ2024បាទគឺនៅវេលាម៉ោង3កន្លះហើយបងប្អូនប្រិយមិត្តជនបាទហើយខ្ញុំបាទបាទគឺនៅភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងបងប្អូនយើងបាទគឺនៅភូមិដីក្រហមឃុំមេសក់ថ្ងោស្រុកចន្ទ្រាខេត្តស្វាយរៀងណាបងប្អូនបាទគឺករណីអគីភ័យឆាប់ឆេះផ្ទះបងប្អូនជាប្រវត្តិមួយខ្នងបាទគឺឆេះអស់ហើយបាទគឺឆេះផ្ទះហើយនឹងរបស់របរប្រើប្រាស់បាទនៅក្នុងផ្ទះគឺឆេះទាំងអស់ប៉ុន្តែគឺអត់មានប៉ះពាល់ទៅដល់បងប្អូនជាប្រវត្តិអីទេណាបងប្អូនប្រិមត្តជនបាទគឺម្ចាស់ផ្ទះអត់មានប៉ះពាល់ទេគឺឆេះតែផ្ទះទេណាបងប្អូនប្រិមត្តជនបាទបាទបងប្អូនប្រិមត្តជនមានអ្នក
ូវរបួសអត់អត់មានទេណាបងប្អូនប្រិមត្តជនបាទគឺអត់មានទេហើយខ្ញុំបាទសូមបញ្ជាក់បន្ថែមនៅក្នុងករណីអគ្គិភ័យឆាប់ឆេះផ្ទះប្រជាពលរដ្ឋម្ដងទៀតណាបងប្អូនប្រិមត្តជនគឺស្ថិតនៅត្រង់ចំណុចភូមិដីក្រហមឃុំមេសក់ថ្ងស្រុកចន្ទ្រាខេត្តស្វាយរៀងបាទហើយជាចុងបញ្ចប់ខ្ញុំបាទអចិន្ត្រាក៏សូមអធិស្ឋាននិងអភ័យទោសរាល់កំហុសខុសឆ្គងបាទពាក្យសម្ដីកាយវិការត្រង់ណាមិនសមរម្យបាទសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណនិងសូមគោរពលា